Yo play, yo one more. Hit that. You play that much. Đây thì giờ nó hai. Đừng nó má phải chứ. Phlưng, phlưng mình cái cran, cái đặt rèn chân này hay. No. ក្មេងនេះសាមជួយថ្មបានច្រើនខ្ញុំបោកវាលទៅព្រឹកស្រីមកពីខាងស្ដាំអីខ្ញុំថ្មជួយyeah.
អីកន្លែងអូចាប់ណាស់បងខ្លួនអាប៉ារ៉ាប៉ាប៉ាប៉ាអេណាអេនេះអាបាច់ចុះត្រង់ទីហិហមហើយសាយគូដែរអសាយយលុដាត់ឆ្លៀនខឹងដែរនេះមិនឆែចាំកុំកុំរកតិចអូនខ្ញុំប្រាប់អន់ទុយនេះហើយនេះបើណាមិនទេសំសុងសំសុងហេតុមើលមិនបាត់អូបូជើងខ្មៅគឺឌូលម៉ូតូនឹងមុតជួងនៅមុខនឹងប៉ះនឹងម៉ូតូដេ6ឆ្នៃអឺតាមចាប់ជនល្មើសប្រមាញ់អ្នកឆក់ត្រីតាមអូគេរត់យើងក្តាញ់ហ្នឹងអត់តោះត្រឹមនោះទៅចៅនេះមួយហើយចំខែជជែកខែរងាតិចមើលសនំជួយចុកឆ្នាំតាមគ្នាអឺអឺតាប់ចៃ
បោកខ្ទិចអើយ